ស្វាគមន៍អ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងលើកយកប្រធានបទមួយដែលមានចំណងជើងថាចិត្តសាស្ត្រស្នេហ៍ប្រធានបទនេះជាការស្នើសុំរបស់បងម្នាក់អញ្ចឹងខ្ញុំក៏ធ្វើជាវីដេអូចែកជូនទៅដល់អ្នកទាំងអស់គ្នាបានជួយដឹងដែរការរៀនសូត្រពីអារម្មណ៍ស្នេហ៍នៅស្វែងយល់ពីស្នេហ៍គឺជារឿងដ៏សំខាន់បំផុត ដើម្បីឲ្យយើងចូលដល់ធម្មជាតិនៃស្នេហាបានយ៉ាងស៊ីជម្រៅគូស្នេហ៍គួរតែរៀបចំបែបបទស្នេហារបស់ខ្លួនឲ្យស្ថិតនៅក្នុងស្ថានភាពមួយដ៏សមរម្យដើម្បីស្នេហាអាចប្រព្រឹត្តទៅតាមគន្លងដែលស្របទៅតាមសភាពពិតនៃជីវិតនិងសភាពពិតរបស់អ្នកដែលជាគូស្នេហ៍នឹងគ្នា ព្រោះក្តីស្នេហាពោពេញទៅដោយធម្មពលដ៏ខ្លាំងមហិមាគ្មានព្រំដែននិងជ្រាលជ្រៅមិនអាចពោះបាននិមិត្តក្តីសុខផ្អែមល្ហែមលើសពីទឹកឃ្មុំប៉ុន្តែវាក៏ប្រែជាទុក្ខដ៏ធំធេងតែក្នុងមួយប្រភេទភ្នែកផងដែរផលល្អឬអាក្រក់សុខឬទុក្ខអាស្រ័យលើរូបអ្នកនិងមនុស្សដែលអ្នកស្រឡាញ់គឺជាប្រភពសំខាន់បំផុត បានអ្នកចង់សាងធម្មពលស្នេហាស្រស់បំប្រងនិងរស់រវើកសមស្របទៅតាមសម័យកាលនៃសភាពបត់បែនសេចក្តីស្នេហាជាដំណើរការដែលមានចលនានិងប្រែប្រួលជាប្រចាំអាស្រ័យទៅលើមជ្ឈដ្ឋានជុំវិញនិងការអភិវឌ្ឍរបស់គូស្នេហ៍តើមនុស្សពីរនាក់នឹងប្រើជីវិតរួមគ្នាប្រសើរបំផុតបានយ៉ាងដូចម្តេច ដូច្នេះអ្នកត្រូវស្វែងយល់ពីដប់ចំណុចនេះទី1ស្វែងយល់ពីស្នេហាទី2ស្នេហាបែបណាសកម្មទី3ការពឹងផ្អែកទី4ស្នេហាបែបអសកម្មទី5ចំណូលស្នេហ៍ទី6ទំនាស់ទី7ការសម្ដែងទឹកចិត្តរវាងគ្នាទី8អារម្មណ៍ផ្លូវភេទ ទី9ការរីកលូតលាស់ទី10អនុភាពនៃក្តីស្នេហ៍មានភាពអច្ឆរិយៈកើតឡើងជានិច្ចចំពោះអ្នកដែលមានក្តីស្រឡាញ់ពិតនោះគឺបើអ្នកផ្ដល់ក្តីស្រឡាញ់ដល់អ្នកដទៃកាន់តែច្រើនប៉ុណ្ណាអ្នកក៏កាន់តែទទួលបាននូវក្តីស្រឡាញ់ដ៏លើសលប់នៅស្រស់បំព្រងតបស្នងមកវិញកាន់តែច្រើនប៉ុណ្ណោះដែរ ក្តីស្រឡាញ់បែបនេះហើយដែលធ្វើឲ្យស្នេហារបស់អ្នកមនុស្សជុំវិញខ្លួនរបស់អ្នកញញឹមធ្វើឲ្យកុមារមានធម្មពលរឹងមាំនិងជួយឲ្យមនុស្សគ្រប់គ្នានៅក្នុងជីវិតនេះរស់នៅស្រស់បំប្រងទៀតផងប៉ះសិនបើអ្នកចង់ដឹងច្បាស់ពីក្តីស្រឡាញ់ពិតរបស់ភាគីម្ខាងទៀតដោយគាត់មិនព្រមប្រាប់ពាក្យស្រឡាញ់មកអ្នក ប៉ុន្តែអ្នកអាចសង្កេតដល់ខ្លួនឯងបាននៅចំណុចទាំងអស់នេះមិនថារវល់យ៉ាងណាក៏ដោយក៏តែងតែចំណាយពេលនៅជាមួយអ្នកតែងតែជួយអ្នកឈៀតពេលដើម្បីអ្នកឲ្យបានច្រើនអ្វីដែលអ្នកគួរតែធ្វើគឺអង្គុយក្បែរគ្នាជជែកនៅសួរពីអ្វីដែលគាត់កំពុងជួបបើគាត់មិនព្រមប្រាប់ គួរតែផ្លាស់ប្ដូរនៅសំណួរទាំងអស់នោះចេញដើម្បីកុំឲ្យខាតពេលវេលាដែលអ្នកក្បែរគ្នាអ្នកអាចស្ដាប់គាត់និយាយឲ្យច្រើនជាងអ្នកនិយាយនោះជាអ្វីដែលអ្នកអាចដឹងពីបញ្ហាឬធាតុពិតរបស់ដៃគូរបស់អ្នកបានដូច្នេះអ្នកគួរតែស្ដាប់មនុស្សដែលអ្នកស្រឡាញ់ទោះពេលខ្លះរឿងនោះអត់ប្រយោជន៍ឬក៏គួរឲ្យធុញទ្រាន់សម្រាប់អ្នកក៏ដោយ ជាពិសេសអ្នកគួរតែឲ្យគាត់និយាយឲ្យចប់កុំកាត់សម្ដីគាត់ប៉ះសិនបើមនុស្សម្នាក់នៅឆ្ងាយពីអ្នកតែគាត់បង្ហាញអារម្មណ៍ខ្វល់ខ្វាយអ្នកនឹករលឹកអ្នកនេះហៅថាការស្រឡាញ់ពិតអ្វីដែលអ្នកត្រូវតែធ្វើមិនអាចជាបានគឺការគ្រប់គ្រងគ្មាននរណាដែលកើតមកមិនដែលគ្មានកំហុសនោះទេវាជារឿងធម្មជាតិរបស់មនុស្ស ដូច្នេះវាមានសារៈសំខាន់បំផុតក្នុងការគ្រប់គ្រងមនុស្សដែលអ្នកស្រឡាញ់ពេលដែលគាត់ជួបការលំបាកនៅក្នុងរឿងណាមួយជាដើមឥឡូវមកស្វែងយល់ពីចិត្តសាស្ត្រស្នេហ៍
miên bộ dô khlây khlây tại vì chúi ở dân chúi bị kết sáng này. Tí mùi, kết thơ bút chứ chư chập, thơ ở nè rất ta chư chập. Tí bí, mà nụ bố nghe sở lành, nơi xa rập hiếp này lươn chìa mà nụ sầy. Tí bấy, chỉ tu tơ mà nụ sầy sở lành mà nụ bố ở dụ bóng nâng khu bút chìa. Tí bèm, bên nị chê chỉ mùi kết mà nụ bố tay ta bắn tiếp xâm đầy. Tí prem, bản tuốc bị bạch bạch sẻ hé, mà nụ bố chư chấp chiêm nụ sầy. Tí prem mối, chất sập prem phía rôi này mà nụ sầy nâng chất sập bì phía rôi này mà nụ bố, còn bố mê sẻ hé. Tí prem bì, mà nụ bố cổ họ đảm bây mà nụ sầy miên ả rám lọ. Mà nụ sầy cổ họ đảm bây à mà nụ bố miên ả rám chư chấp. Project tưởng ổn ní, chỉ kè đại ổ dương xoay dô bì chất tư xe đảm bây ổ dương bàn dô đơn bì khní rồi viên mà nụ bố nồng nụ sầy. Vì viên lại cả nạ khó khní chế tràn, đôi chân này hỏi đảm bây dô chất cú sầy bán. Lúc ra tại dương tờ riêng xung kết bì khní, xoay dô bì khní, sắc xa bì khní. Hào dương ai rộng tên sự phơi để tệ tôn nâng chất tư xác sáng sáng một ảnh để sự phơi xem xem để tệ tôn nâng vầy đại dương cho xoay dương bằng thêm. Cô bố thè, các em sự phơi tràn chui ở dương đang bàn tràn, các em nụ vốt của bàn lọ bởi sao chương môn. Mình khó đôi ca mình đang ở vầy chìa vầy nôm tại bác bố đò rõm cú sáng rưu mình nụ đại khoai khuôn lòi. Chỉ kè bất kè ai sẽ phơ chân chui ở dương rít châm ràn mình thè khnông tùm nẹ tùm nói sẵn này hè rưu gò tùm nẹ tùm nông nè khnông sẵn cung tùm nẹ tùm nông rò viên krom kru xe tèng ơn nâng cứ kết chênh bì kè đại an chân xoay dô chân.